បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននៅព័ត៌មានមកតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែលខ្ញុំលើកយកអត្ថបទនឹងព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាកាន់តែក្តៅគគុកហើយតុបលែងជាប់ថៅកែស្រីត្រីដាណាចេញមកវាយតបតតប្រពន្ធស្រីខ្លួនវិញថាបាទមុនចូលទស្សនានឹងតាមដាននៅអត្ថបទព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទភ្នំពេញប្រិមិត្តជ្រាបច្បាស់ហើយថាក្រុមហ៊ុនដាណាត្រី Cambodian Co Ltd មានតំណែងចែកចាយជាង24ខេត្តក្រុង 60,000 អ្នកសុទ្ធសឹងតែជាស្ត្រីចំណែកឯស្ត្រីឆ្នើមប្រមាណជា 74,000 អ្នកទៀតសុទ្ធតែជាអ្នកជោគជ័យខ្លាំងលើមុខចំនួនរបស់ខ្លួនផងដែរលោកស្រីត្រីអាណាម្ចាស់ហាងពេជ្រដាណាត្រីបានឲ្យដឹងថាហាងពេជ្រដាណាត្រីនឹងបន្តធ្វើការងារសប្បុរសធម៌ដើម្បីបង្កើតក្តីស្រឡាញ់ស្នាមញញឹមនិងសេចក្តីសុខដល់ប្រជាពលរដ្ឋគ្រប់រូបដែលជួបការលំបាកជាពិសេសបង្កើតការងារធ្វើជូនដល់យុវជនក្នុងការចូលរួមជាមួយសង្គមជាតិផងដែរប៉ុន្តែអ្វីដែលញាក់ផ្អើលកាលពីម្សិលមិញនោះស្រាប់តែលេចមុខប្អូនស្រីបង្កើតខ្លួនបានចេញមកប្រលះទៅវិញក្នុងនោះផងដែរយោងទៅតាម Facebook របស់អ្នកស្រីក៏បានបង្ហោះសារមួយដែលថាគិតទៅមនុស្សឯឡូវនេះសាហាវពេកហើយដោយសារតែចង់ល្បីអីក៏ហ៊ានធ្វើទាំងបំពេញអ្នកដតីតែខ្ញុំសូមប្រាប់ប្អូនថាការអត់ធ្មត់របស់មនុស្សមានព្រំដែនកំណត់ពេលដែលទ្រាំលែងបានហើយមនុស្សដូចខ្ញុំសូមយកច្បាប់ប្រទេសមកដោះស្រាយជួបគ្នាឆាប់ៗនៅក្រសួងហើយខ្ញុំសង្ឃឹមទុកជាមុនថាច្បាប់នឹងជួយដោះស្រាយរកយុត្តិធម៌ឲ្យខ្ញុំបានបាទឥឡូវនេះមានបាទរឿងមួយបាទកាត់ឡើងរវាងបូនស្រីបាទម្ចាស់ហាងមាសនឹងពេជ្របាទត្រីដាណាបានមានការបាទរឿងរ៉ាវនឹងគ្នាបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដាននៅព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា